有念么太梦该你弄几年你哎大听爱你恩面人为得办几月来面念他们得找我你哎将该没满爱等他恩将បាទសួស្តីសួស្តីអរលោកអ្នកបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ khmaikos.com ខ្ញុំជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងមេរៀនថ្មីបាទសម្រាប់វីដេអូមេរៀននោះផងដែរគឺខ្ញុំនឹងលើកយកបទចម្រៀងបទមកធ្វើជាមេរៀនបង្ហាញទៅកាន់អ្នកទាំងអស់គ្នានោះគឺបទទទួលយកការពិតហើយបទនេះដែរគឺជាសំនៀងដើមរបស់ក្រុម Master Band បាទមុននឹងឈានទៅដល់ការលេងបទចម្រៀងនេះយើងត្រូវស្គាល់ចំណុចខ្លះៗជាមុនសិនជាដំបូងយើងត្រូវស្គាល់ key ឬក៏តុងដូច្នេះបទនេះគេលេងនៅក្នុង key of G ឬក៏តុងសល់មកតុងមកទៀតយើងត្រូវស្គាល់ chord នៅក្នុងបទចម្រៀងហ្នឹងដូច្នេះ chord នៅក្នុងបទចម្រៀងហ្នឹងគឺមានដូចជា G B minor 7 E minor C Dចុងក្រោយគឺ A minor 7 បាទចាំយើងបានស្គាល់ chord រួចមកហើយបន្តមកទៀតយើងត្រូវស្គាល់អំពីខ្នាតចង្វាក់នៅក្នុងបទចម្រៀងហ្នឹងអញ្ចឹងខ្នាតចង្វាក់នៅក្នុងបទចម្រៀងហ្នឹងគឺខ្នាតចង្វាក់4លើ4ហើយចង្វាក់គឺចង្វាក់បែប pop rock បាទខ្នាតចង្វាក់4លើ4គឺជាខ្នាតចង្វាក់មួយដែលតម្រូវយើងលេងរាប់1 2 3 4មានន័យថានៅក្នុងមួយបន្ទុកចង្វាក់មាន4 count ឬក៏4កំនុះមានន័យថាពេលដែលយើងលេងបន្ទុកនីមួយៗគឺយើងរាប់1 2 3 4 1 2 3 4គឺយើងរាប់ត្រឡប់សាចុះសាឡើងរហូតដល់ចប់បទចម្រៀងតែម្ដងបាទបន្តមកទៀតគឺរបៀបនៃការ strumming នៅក្នុងបទចម្រៀងហ្នឹងអញ្ចឹងរបៀបនៃការ strumming នៅក្នុងបទចម្រៀងហ្នឹងគឺបែបនេះអញ្ចឹងគឺខ្ញុំបង្ហាញចង្វាក់ជីកុលបន្តមកទៀតគឺកន្លែងដែលយើងត្រូវបន្ថែមបាទអញ្ចឹងចង្វាក់ជីកុលគឺបែបនេះចចឡើងឡើងចចចចឡើងឡើងចចចចឡើងឡើងចចបាទនេះគឺជាចង្វាក់គោលអញ្ចឹងខ្ញុំនឹងបន្ថែមកន្លែងកតុយបានន័យថាភ្ជាប់សំឡេងវាកុំឲ្យដាច់ពេកអញ្ចឹងចង្វាក់គោលគឺបែបនេះបន្តមកទៀតគឺខ្ញុំបន្ថែមកន្លែងចុងបញ្ចប់នៃបន្ទុកអញ្ចឹងគឺបែបនេះចចឡើងឡើងចចចឡើងចចឡើងឡើងចចចឡើងចចឡើងឡើងចចចឡើងចនេះគឺជាកន្លែងដែលខ្ញុំបន្ថែមហើយអ្នកទាំងអស់គ្នាក៏អាចបន្ថែមដោយខ្លួនឯងក៏បានដែរសំខាន់ឲ្យអ្នកទាំងអស់គ្នាគិតថាស្ដាប់ទៅពីរោះអញ្ចឹងខ្ញុំឧទាហរណ៍ការលេងបន្ថែមជាច្រើនដែលខ្ញុំគិតថាពីរោះគឺខ្ញុំលេងបែបនេះបាទអញ្ចឹងគឺខ្ញុំបន្ថែមបែបនេះអ្នកនរអង្គនេះក៏អាចបន្ថែមបានដែរសំខាន់គឺឲ្យថាបាត់បងពីរចនាបាត់ដើមទៅឧទាហរណ៍បាត់គេចង្វាក់ pop rock គឺលេងបែបនេះតែបែរជាយើងលេងបែបនេះវិញបាទនេះគឺជាការបន្ថែមដែរប៉ុន្តែវាហាក់បីដូចជា
មិនមែនជាចង្វាក់ pop rock ទេជាចង្វាក់ផ្សេងអញ្ចឹងយើងបន្ថែមកន្លែងណាដែលស្ដាប់ទៅវាអត់ឲ្យបាត់បង់រចនាបទដើមរបស់បទចម្រៀងគេបន្តបន្តិចគឺរបៀបនៃការបដូរខនអញ្ចឹងរបៀបនៃការបដូរខននៅក្នុងបទចម្រៀងនេះគឺមានពីររបៀបរបៀបទី1គឺនៅក្នុងមួយបន្ទប់ចង្វាក់មាន1ខនប្រសិនបើនៅក្នុងមួយបន្ទប់ចង្វាក់មាន1ខនយើងលេង1ខនយើងលេង4ខោនបន្តមកយើងបដូរទៅខនមួយទៀតបាទអញ្ចឹងខ្ញុំមានឧទាហរណ៍ជាមួយនឹងការលេង strumming ឬក៏ការលេងចង្វាក់ជាមួយនឹងការរាប់អញ្ចឹងពេលខ្ញុំរាប់4ដងគឺខ្ញុំបដូរខនអញ្ចឹងខ្ញុំឧទាហរណ៍1 2 3 4 13 4ដូរខន1 2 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 3 4 1 2 3 4 1 2 3 4 1 2 3 4 1 2 3 4បាទនេះគឺជារបៀបនៃការបដូរខតរបៀបទី1អញ្ចឹងរបៀបទី2គឺនៅក្នុងមួយបន្ទប់ចង្វាក់មាន2ខតប្រសិនបើយើងឃើញនៅក្នុងមួយបន្ទប់ចង្វាក់មាន2ខតគឺយើងលេងមួយខតនោះយើងលេង2ខោនមិនមែនថាខតទី1យើងលេងរាប់1 2ដល់ពេលខតទី2នៅក្នុងមួយបន្ទប់ជាមួយគ្នាហ្នឹងយើងរាប់3 4អញ្ចឹងខត1នៅកំណត់ទី1ទី2ខតទី2នៅកំណត់ទី3ទី4អញ្ចឹងខ្ញុំនឹងឧទាហរណ៍ជាមួយនឹងចង្វាក់1 2 3 4 1 2 3 43 4 1 2 3 4 5 4 1 2 3 4 5 4 1 2 3 4 1 2 3 4 1 2 3 4 1 2 4 1 2 4ឬបើសិនជាយើងលេងបែបហ្នឹងអត់តយើងលេងមួយបែបទៀតគឺបែបនេះ1 2 3 4 1 2 3 4 1 2 3 4 1 2 3 4បាទអញ្ចឹងខ្ញុំបានដឹងរួចមកហើយអំពីរបៀបនៃការ strumming មានខតហើយរបៀបនៃការរាប់បន្តមកទៀតគឺខ្ញុំនឹងបង្ហាញអ្នកនរគ្នាការលេងបទចម្រៀងហ្នឹងហើយជាមួយនឹងការច្រៀងហើយក៏មាន lyricsនឹងខនៅខាងក្រោមវីដេអូនេះផងដែរបាទដូច្នេះកុំឲ្យខាត់ពេលវេលាយូរយើងចាប់ផ្ដើមទាំងអស់គ្នាจะบองก็มันน้อยมึงสรงตึงแพ้แพ้ไว้ไทยนี้สมบองบังหอยจะสายบองรู้แบบนั้นตุกอ้อยโอเนียนเมื่อท้ายบองใครนุ่นลงที่เนี่ยนี้แต่ไงนี่โอนมีเรื่องไว้ตื่นบานจีดไหลมีเนียงทำไมตื่นเจ้าบ้องนี่ใหญ่จองกรอยมวยมันอ้อยดึงท่าโอนจองเตอบ้องมันขอดหายบ้องในอ้อยโอนเตอสัญญามันน้อยโอนเคยตึงแพลงตุ้งดังไงสายจูบตุ้งแต่บุงตรึโปรชมมกเวียอ้อยบานหนุ่มปีเนียงโลบสร้อลังเคลียงความเคลียมันบานให้ด้วยตรึเมียนข้างจีบองได้ตรึโคจันปรังโยยมโกห้องរិនតែគិនក្នុងចិត្តគឺរិនតែឈឺ
ឬតទួយកាពិនបាទដូច្នេះតានេះគឺជារបៀបនៃការ streaming bot ទទួលយកការពិតដែលជាបទរបស់ក្រុម Mastage Band សង្ឃឹមថាអ្នកទាំងអស់គ្នាអាចលេងបានយ៉ាងល្អដូច្នេះខ្ញុំសូមអរគុណនិងសូមជម្រាបលា